ជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីមេរៀនទី9មេរៀនទី10ថ្ងៃនេះខ្ញុំនឹងនិយាយពីការរៀននិងការរំលឹកមេរៀនឬក៏បច្ចេកទេសមួយចំនួនដែលធ្វើឲ្យបងប្អូនឆាប់ចេះឆាប់ចាំដើម្បីត្រៀមប្រឡងនៅថ្ងៃខាងមុខនេះផ្នែកកសិកម្មដែលក្រសួងបានលក់អញ្ចឹងបងប្អូនខ្ញុំនឹងបង្រៀនមួយថ្ងៃពីរមេរៀនមួយមេរៀនខ្ញុំគិតថាបងប្អូនរំលឹកពេលព្រឹកទៅទន្ទិញពេលព្រឹកទៅវានឹងធ្វើឲ្យយើងឆាប់ចាំពេលល្ងាចមួយមេរៀនទៀតទៅយើងចេះពាក្យច្រើនអីច្រើនយើងនឹងធ្វើឲ្យយើងមានសង្ឃឹមក្នុងការប្រឡងបានល្អនេះជាមូលដ្ឋានសម្រាប់យើងត្រៀមប្រឡងតោះអញ្ចឹងយើងចូលទៅដល់មេរៀនទាំងអស់គ្នាតោះយើងចូលទៅដល់ក្នុងមេរៀនទាំងអស់គ្នាវល់វល់ប្រែថាខែញ៉ន់ញ៉ន់ប្រែថាឆ្នាំអ៊ីលអ៊ីលប្រែថាថ្ងៃភូនភូនប្រែថានាទីជុងជុងប្រែថាវិនាទីគីឡូក្រាមគីឡូក្រាមគីឡូម៉ែត្រគីឡូម៉ែត្រគីឡូម៉ែត្រសេសេអាយុសង់ទីម៉ែត្រសង់ទីម៉ែត្រសង់ទីម៉ែត្រវ៉ុនវ៉ុនរូបិយវត្ថុកូរ៉េឬក៏លុយកូរ៉េសូមបងប្អូនថាតាមខ្ញុំម្ដងទៀតទាំងអស់គ្នាវល់ខែញ៉ុនឆ្នាំអ៊ីលថ្ងៃភូននាទីជុងវិនាទីគីឡូក្រាមគីឡូក្រាមគីឡូម៉ែត្រគីឡូម៉ែត្រសេអាយុសង់ទីម៉ែត្រសង់ទីម៉ែត្រវ៉ុនលុយឬក៏រូបិយវត្ថុរបស់កូរ៉េបងប្អូនអានតាមខ្ញុំហើយអីហើយសូមកត់10ចប់10ចប់ទៅមួយពាក្យដើម្បីចាំដៃផងដើម្បីចេះចាំបានល្អហើយមួយទៀតបងប្អូនអាចសៀនសតហើយដាក់តាំងនៅលើអេក្រង់ទូរស័ព្ទរបស់យើងខ្ញុំគិតថានៅពេលដែលយើងបើកទូរស័ព្ទមកគឺបានឃើញវាមុនគេហើយទន្ទិញវាហើយចាំយើងចូលកម្មវិធីដែលយើងចង់បើកលេងឬក៏អីចឹងទៅនេះជាការដែលខ្ញុំអនុវត្តទៅវាធ្វើឲ្យល្អយើងចង់ចាំបានល្អហើយទន្ទិញឆាប់ចាំទៀតហើយមួយទៀតក្នុងមួយមេរៀនមាន20ពាក្យហ្នឹងខ្ញុំគិតថាបងប្អូនទន្ទិញមួយមេរៀនពេលព្រឹកហើយមួយមេរៀនពេលល្ងាចទៅយើងនឹងចង់ចាំបានល្អហើយតោះអញ្ចឹងយើងចូលដល់មេរៀនទី9 RV2 ទាំងអស់គ្នាមេរៀនទី9 RV2 មុននឹងចូលដល់មេរៀនទី9 RV2 សូមបងប្អូនដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអំពីខ្ញុំបាទទាំងអស់គ្នាណាតោះតារាហាស៊ីយ៉ូម៉ែថម៉ែថប្រែថាម៉ែត្រជឹងជឹងប្រែថាជាន់ផនផនប្រែថាលេខគេវល់គេវល់ប្រែថាចំនួនខែអេរ៉ណាដាអេរ៉ណាដាប្រែថាក្រោកពីគេងស៊ីដាស៊ីតាស៊ីតាប្រែថាលុបលាងមកតាមកតាប្រែថាញ៉ាំអាហារហ្វេសាហ្វេសាប្រែថាក្រុមហ៊ុនអ៊ីលហាដាអ៊ីលហាដាប្រែថាធ្វើការស៊ីដាស៊ីដាប្រែថាសម្រាកតារាហាសេយ៉ូសូមថាតាមខ្ញុំម្ដងទៀតទាំងអស់គ្នាម៉ែត្រម៉ែត្រម៉ែត្រជុងជឹងប្រែថាជាន់ផុនផុនប្រែថាលេខគេវល់គេវល់ប្រែថាខែអេរ៉ណាដាអេរ៉ណាដាប្រែថាក្រោកពីគេងស៊ីតាស៊ីតាប្រែថាលុបលាងមកតាមកតាប្រែថាញ៉ាំហ្វេសាហ្វេសាប្រែថាក្រុមហ៊ុនអ៊ីលហាដាអ៊ីលហាដាប្រែថាធ្វើការស្វីដាស្វីដាប្រែថាសម្រាកតោះ យើងចូលទៅដល់មេរៀនទី10ទាំងអស់គ្នាតោះយើងចូលទៅដល់មេរៀនទី10ទាំងអស់គ្នាមេរៀនទី10ខ្ញុំនឹងបង្ហាញពាក្យមួយចំនួនដែលសំខាន់នៅក្នុងមេរៀនទី10ដើម្បីឲ្យបងប្អូនទន្ទិញឆាប់ចេះឆាប់ចាំទាំងអស់គ្នាតោះយើងសន្សំម្ដងតិចទៅយើងចូលដល់មេរៀនទី10អស់ពី1យើងចូលទៅដល់មេរៀនទី10ទាំងអស់គ្នាមេរៀនទី10អស់ពី1តារាហាសេយ៉ូជីភេអូដាជីភេអូដាប្រែថាមកផ្ទះឆាំងងឺផូដាឆាំងងឺផូដាប្រែថាដើរផ្សារយូរីហាដាយូរីហាដាប្រែថាធ្វើម្ហូបម៉ាស៊ីដាម៉ាស៊ីដាប្រែថាផឹកអ៊ុនដងហាដាអ៊ុនដងហាដាប្រែថាហាត់ប្រាណចាដាចាដាប្រែថាដេកហ្គេអ៊ីបហាដាហ្គេអ៊ីបហាដាប្រែថាលេងហ្គេមសាន់ឆេកហាដាសាន់ឆេកហាដាប្រែថាដើរលេងសភិញហាដាសភិញហាដាប្រែថាទិញទំនិញឆេគឺអ៊ីតាឆេគឺអ៊ីតាប្រែថាអានសៀវភៅបងប្អូនអានហើយអានទៀតទន្ទិញហើយទន្ទិញទៀតនឹងឆាប់ចាំតោះអញ្ចឹងសូមអានថាតាមខ្ញុំទាំងអស់គ្នាម្ដងទៀតតារាហាសេយ៉ូជីភេអូដាជីភេអូដាមកផ្ទះឆាងឺផូដាឆាងឺផូដាដើរផ្សារយូរីហាដាយូរីហាដាធ្វើម្ហូបម៉ាស៊ីដាម៉ាស៊ីដាផឹកអ៊ុនដងហាដាអ៊ុនដងហាដាហាត់ប្រាណចាដាចាដាដេកគេអ៊ីបហាដាគេអ៊ីបហាដាប្រែថាលេងហ្គេមសាន់ឆេកហាដាសាន់ឆេកហាដាដើរលេងសភិញហាដាសភិញហាដាទិញទំនិញឆេគឺអ៊ីតាឆេគឺអ៊ីតាអានសៀវភៅតោះយើងចូលទៅដល់អស់ VP ទាំងអស់គ្នាតោះអស់ VP តារាសាយោសូមថាតាមខ្ញុំទាំងអស់គ្នាខាដាខាដាប្រែថាទៅផូដាផូដាប្រែថាមើលមេបតាមេបតាប្រែថាហិលថប់តាថប់តាប្រែថាក្តៅស៊ូយ៉ងស៊ូយ៉ងប្រែថាហែទឹកភេខ្វាចំភេខ្វាចំប្រែថាដើរផ្សារទំនើបណេណូរ៉េប៉ាំងណូរ៉េប៉ាំងខារ៉ាអូខេ KTV អីហ្នឹង PC ប៉ាំង PC ប៉ាំងបន្ទប់កុំព្យូទ័រគឹកចាំងគឹកចាំងរោងកុនណូរ៉េហាដាណូរ៉េហាដាប្រែថាច្រៀងតោះបងប្អូនទាំងអស់គ្នាសូមថាតាមខ្ញុំទាំងអស់គ្នាណាតារាហាសាយោខាដាទៅផូដាមើលមេបតាហិលថប់តាក្តៅស៊ូយ៉ងហែទឹកភេខ្វាចំផ្សារទំនើបណូរ៉េប៉ាំងខារ៉ាអូខេឬក៏ KTV PC ប៉ាំងបន្ទប់កុំព្យូទ័រគឹកចាំងរោងកុនណូរ៉េហាដាប្រែថាច្រៀងសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា